អានេះខ្ញុំចែកព័ត៌មានក្តៅកគុកមួយ Camry ជួបឯកតាក្លែងក្លាយលេខ BW ទៀតវ៉ាវកប់ត្រីមែនតើអ្នកជិះរៀបជាប្រព័ន្ធ C ធ្វើជាអ្នកជិះផងអ្នកជិះខ្យងផងហើយអ្នកដែលចង់បានឡានពីម្ចាស់ដើមឡានអ្នកជិះប្រុងប្រយ័ត្នទាំងអស់គ្នាប្រយ័ត្នជួបបញ្ហាប្រយ័ត្នបាត់ទាំងលុយបាត់ទាំងឡានសម្រាប់ឡាន Camry ហ្នឹងលក់ដូចជា10ខែហើយជិត1ឆ្នាំដែរហើយតែឥឡូវនេះធនាគាររឹបអូសយកវិញហើយឡានជួលក៏ដូចជាឡានរំលោះគេយកឡានហ្នឹងខ្លះទៅដាក់ប្រចាំខ្លះចេញមកពីកន្លែងប្រចាំដើម្បីធ្វើឯកសារក្លែងបន្លំសម្រាប់ឯកសារក្លែងបន្លំហ្នឹងគេធ្វើដូចជាអស់4ទៅ5000ដែលតាមខ្ញុំដឹងណាបាទគេបន្លំឯកសារហ្នឹងឡើងមកហើយគេលក់ជាប្រព័ន្ធដើម្បីស៊ីអញ្ចឹងចង់ជំរាបជូនដល់បងប្អូនថាអ្នកដែលរកឡានធូរប្រយ័ត្នផងបាត់ទាំងលុយបាត់ទាំងឡានពីមុនខ្ញុំមានព័ត៌មានមួយព្រុស011ពណ៌ប្រផេះអាហ្នឹងមួយដែរបងប្អូនគិតឲ្យខ្ញុំអត់តែម៉ែណាព្រុសក្បាលលេខក្បាល B ដូចជា B សិតព្រុស011ពណ៌ប្រផេះលក់ក្នុងតម្លៃ12000បងប្អូនជឿអត់ឡាន12000ចម្លែកហីឯកសារក្លែងក្លាយជួបតញយតែសម្រាប់ខ្ញុំផ្ទាល់បើសិនជាឡានដែលគ្មានគោលបញ្ជីប្រៀបដូចជាគោលមញ៉ែតបងប្អូនណាគោលមញ៉ែតបងប្អូនតែងតែចំណាំបងប្អូនតែងតែដឹងធ្លាប់ឮកុំបាត់អាហ្នឹងឲ្យសោះបាត់អាហ្នឹងប្រៀបដូចជាបាត់អត្រាគោលឋានរបស់យើងហើយបាទអញ្ចឹងបងប្អូនគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាទិញឡានសូមពិចារណាឲ្យច្បាស់លាស់ទិញនៅឃ្លាំងណាដែលផ្ដល់នូវទំនុកចិត្តសម្រាប់ឃ្លាំងខ្ញុំផ្ទាល់ឡានបុកកាត់តដូរពណ៌ហ្នឹងហើយបើឡានប៉ះតិចតួចខ្ញុំអត់និយាយទេបាទជាទូទៅវាចំណុចត្រាលហើយឡានដូរពណ៌ក្លាប់ឯកសារក្លែងក្លាយពុកផុយហ្នឹងគឺខ្ញុំមិនដែលទិញលក់ទេព្រោះអីខ្ញុំខ្លាចប្រឈមមុខជាមួយនឹងភ្ញៀវបាទខ្ញុំខ្លាចណាស់អញ្ចឹងគឺការលក់ការទិញរបស់ខ្ញុំគឺត្រូវផ្ដល់នូវទំនុកចិត្តជូនភ្ញៀវបាទខ្ញុំអត់ឲ្យមានបញ្ហាកើតឡើងទេអញ្ចឹងបងប្អូនព័ត៌មាននេះគឺជាព័ត៌មានដ៏ក្តៅកគុកមួយដែលខ្ញុំចង់ជម្រាបជូនសម្រាប់បងប្អូនដែលកំពុងតែរកទិញឡានសូមទិញអ្នកណាដែលផ្ដល់នូវទំនុកចិត្តមានសេវាកម្មល្អហ្នឹងហើយបើចំពោះខ្ញុំផ្ទាល់បើពាក់ព័ន្ធលើឯកសារក្លែងក្លាយខ្ញុំបកគលលើវិញគ្រប់ចំនួនជូនដល់អតិថិជនមិនកាត់ខាតទៅបីតំបកម្មទេបាទក៏ដូចជាឡានដូរពណ៌ឡានបុកចូលកាយ៉ាវអីហ្នឹងបាទគឺខ្ញុំអត់អត់ទេខ្លាចណាស់បាទព្រោះខ្លាចភ្ញៀវក៏បររឿងហើយក៏អរគុណច្រើនសម្រាប់អតិថិជនពុកម៉ែបងប្អូនពុំមីងដែលតែងតែទស្សនាបាទ page ប្អូននៃវាសនាទិញលក់ឡានក៏ដូចជា TikTok ប្អូននៃវាសនាទិញលក់ឡានអរគុណច្រើនសម្រាប់បងប្អូនដែលគាត់តែងតែទួនាំហើយមានអ្នកខ្លះក៏គាត់សួរខ្ញុំច្រើនមកដែរបាទហ្នឹងហើយហើយអានេះគឺខ្ញុំចង់បញ្ជាក់ជូនដល់បងប្អូនបាទសូមមេត្តាប្រុងប្រយ័ត្នទាំងអស់គ្នាលុយពិបាករកណាស់បាទ10000 20000 30000 40000 50000មិនងាយទេឥឡូវនេះគឺអត់ដឹងថាគេរៀបជាយ៉ាងម៉េចទេហើយសូមឲ្យបងប្អូនបាទមេត្តាប្រុងប្រយ័ត្នបាទលុយពិបាករកមែនតែនក្នុងមួយថ្ងៃអ្នកខ្លះរកបានតែ10រៀល20រៀលបាទអ្នកខ្លះក៏មានចំណូលចូល5រៀលមិនមិនបានផងបាទពេលដែលបានលុយខំសន្សំលុយទុកយូរហើយទៅរំតែតិចបានឡានយកមកជិះយកមកប្រើបាទទិញយកមកឲ្យជួបបញ្ហាទៀតអរគុណជួបគ្នានៅវីដេអូក្រោយបើតើពេញចិត្តកុំភ្លេចជួយចុច like ចុច share ចុច follow ដើម្បីទទួលបាននៅវីដេអូក្រោយបាទ bye bye.